ំនោរអ្នកបោះឆ្នោតសហភាពអឺរ៉ុបបានផ្អៀងសំឡេងគាំទ្រទៅខាងគណៈបកស្ដាំនិយមជ្រុលប្រជុំមុខនឹងកំណើនឥទ្ធិពលនិងប្រជាប្រិយភាពរបស់គណៈបកស្ដាំនិយមជ្រុលបានធ្វើឲ្យគណៈបកកាន់អំណាចនៅក្នុងបណ្ដាប្រទេសធំៗដែលជាក្បាលម៉ាស៊ីនដឹកនាំសហភាពអឺរ៉ុបបានទទួលភាពបរាជ័យនៅប្រទេសបារាំងគណៈបកស្ដាំនិយមជ្រុលរបស់លោកស្រី Marine Le Pen និងលោក Jordan Bardella បានឈ្នះសំឡេងគាំទ្រដាច់គេស្ទើរតែគ្រប់មណ្ឌលបោះឆ្នោតទទួលសំឡេងគាំទ្រចំនួនជាង 31% ហើយដែលអាចនឹងទទួលអាសនៈសភាចំនួន31កៅអីនៅក្នុងចំណោមអ្នកតំណាងរាស្ត្របារាំង81រូបនៅសភាអឺរ៉ុបជ័យជំនះរបស់គណៈបកស្ដាំនិយមជ្រុលនេះបានបង្ខំចិត្តឲ្យប្រធានាធិបតីបារាំងលោកម៉ាក្រុងប្រកាសរំលាយសភាចោលនៅប្រទេសអាល្លឺម៉ង់លទ្ធផលឆ្នោតបានធ្វើឲ្យសម្ព័ន្ធគណៈបកកាន់អំណាចល្វីងមុខព្រោះតែនៅក្នុងប្រវត្តិសាស្ត្រអាល្លឺម៉ង់គេមិនដែលធ្លាប់ឃើញសោះដែលគណៈបកសង្គមនិយមប្រជាធិបតេយ្យទំនោរឆ្វេងនិយមបានទទួលសំឡេងគាំទ្រទាបដោយការបោះឆ្នោតសភាអឺរ៉ុបនៅលើកនេះឡើយគណៈបកស្ដាំនិយមជ្រុលនៅអាល្លឺម៉ង់កាន់តែរិចមុខរិចមាត់ហើយលទ្ធផលបោះឆ្នោតសភាអឺរ៉ុបនេះក៏ជាការដាក់ទណ្ឌកម្មមួយបែបចំពោះការដឹកនាំរបស់អធិការបតីអាល្លឺម៉ង់លោកអូឡាសុលនៅប្រទេសអូទ្រីសគណៈបកស្ដាំនិយមជ្រុលឈ្នះសម្លេងនាំមុខគេនៅក្នុងស្រុកដែលទទួលសម្លេងគាំទ្រចំនួនជាង 25% នៅអេស្ប៉ាញក៏ដូចគ្នាដែរគណៈបកស្ដាំនិយមជ្រុលបានឈាននាំមុខឡើងទាំងសម្លេងនិងឡើងទាំងអាសនៈកៅអីនៅសភាអឺរ៉ុបហើយដែលគេយល់ឃើញថាការបោះឆ្នោតសភាអឺរ៉ុបនេះក៏ជាការដាក់ទណ្ឌកម្មចំពោះគណៈបកកាន់អំណាចរបស់នាយករដ្ឋមន្ត្រីពេត្រូសានឆេសលទ្ធផលបោះឆ្នោតនេះក៏នឹងធ្វើឲ្យសភាអេស្ប៉ាញរញ្ជួយច្រើនជាងមុនដែរជាមួយគ្នានេះនៅប្រទេសអ៊ីតាលីហុងគ្រីដែលគណៈបកស្ដាំនិយមជ្រុលមានសម្លេងឈានមុខស្រាប់ក៏នឹងរឹងរិតតែកានប្រជាប្រិយភាពថែមទៀតគណៈបកស្ដាំនិយមជ្រុលអ៊ីតាលី Fratelli d'Italia របស់នាយករដ្ឋមន្ត្រីអ៊ីតាលីលោកស្រី Giorgia Meloni បានឈ្នះសម្លេងនាំមុខដាច់គេឈាននាំមុខទី1នៅក្នុងប្រទេសដោយទទួលសម្លេងសញ្ញាឆ្នោតគាំទ្រប្រមាណ 28.8%សភាសហភាពអឺរ៉ុបនៅខេត្តស្ខាសបួរមានអាសនៈ720កៅអីនៅពេលដែលសម្លេងបោះឆ្នោតបានផ្អៀងច្រើនទៅខាងគណៈបកស្ដាំនិយមជ្រុលយ៉ាងដូច្នេះក៏ច្បាស់ជានឹងធ្វើឲ្យមានការប្រែប្រួលចំពោះការអនុម័តច្បាប់ថ្មីៗនឹងគោលនយោបាយសហភាពអឺរ៉ុបនៅពេលថ្ងៃខាងមុខជាក់ជាពុំខានសំណុំប្រធានរឿងអន្តរជាតិសំខាន់ៗដែលអាចនឹងមានការប្រែប្រួលគួរឲ្យកត់សម្គាល់នោះមានជាអាចបញ្ហាជនអន្តោប្រវេសន៍ជនភៀសខ្លួនបញ្ហាវិបត្តិអាកាសធាតុជំហរអឺរ៉ុបចំពោះឧស្សាហកម្មចិននិងទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិក។